chăn sóc cọp đang cho việc xua bọc mày bằng bỏ đang prai mà chỉ tìm trai đang khán áp bên phòng đá đang nhom sóc lục dọc này ăn tập bát pyramid thay mũi đang bên chìm nòng trường thá star sọt thực này ở bọc mày bị bàn khơi video bị sĩ cam mà phê bọc cốn đa sóc lôi kê đang cần đa phliếng đập bay tên tật đặc cô ở ôn hai quạt sọt thực này rồi như vậy bạn đi thà đã thay nên lục sợi tri đàn à bàn rồi khơi ôn bỏ đa bỏ ôn đa cắt phliếng hai cô ở anh đặt nè ពេលបានឃើញគ្រូសាស្ត្របងប្អូនបែបនេះលោកស្រីត្រីដានាបានបង្ហោះសារអមជាមួយនឹងរូបភាពជាច្រើនសន្លឹកជាមួយគ្រូសាររបស់បងប្អូនប្រុសកំសត់ព្រមទាំងគ្រូសាលោកស្រីក៏បានរៀបរាប់ថានៅចាំក្មេងនេះទេគាត់ពពអូនដើរសុំលុយគេទិញទឹកដោះគោកាត់ភ្លៀងមើលហើយខ្លោចចិត្តសួរឪពុកគាត់ថាពេលនោះគាត់ជាប់ จะติดฝึกการอดดังดาวไปกี่ยกวิดีโอมองบังฮอตตามเฟซบุ๊กไอเมลก็สระตักในอนาคตปลุกมีนหลับตะเพียบกดกุงออยบานกรุกรวนลูกชายตรีดนากับบ้านบันทามกิธาไอเลยขยมตามรอกดเคยให้ในสระสวายจุ้มแคดสวายเรียงโจ้ใจชงายได้เพลาหอยได้ตรลมตายจำเคยจะสดายท่าปิดบาดโดยกิธาเมนออด ទៅឃើញផ្ទាល់កាន់តែស្រណោះបងប្អូនអើយនៅវាលស្រែដាច់ពីគេផ្ដល់អំណោយដល់គាត់លើវាលស្រែនោះតែម្ដងជូនចតថវិកាមួយពាន់ដុល្លារទុកគ្រាន់គាត់ចិញ្ចឹមកូនទាំង4នាក់បន្តនិងមានអង្ករត្រីខមីមុងកន្ទិលខ្នើយនិងអាហារមួយចំនួនទៀតសម្រាប់គាត់ហូបបានឆ្ងាញ់ចំណាយកូនតូចចាថ្ងៃមុនដើរសុំ លុយតែងទឹកដោះគោនាងខ្ញុំនិងស្វាមីបានតែងទឹកដោះគោ២កេះភេសជ្ជៈនិងនំទុកឲ្យគាត់ហូបរួចហើយតែដល់ពេលរសៀលគាត់ថាគាត់ឃ្លានក៏បានទិញភីសាជូនគាត់ហូបនៅកណ្ដាលវាលស្រែតែម្ដងគាត់ថាឆ្ងាញ់ណាស់មិនដែលបានស្គាល់ជាតិទេទោះលំបាកយ៉ាងណាមិនឲ្យពួកគាត់ចោលការសិក្សាទេ ប្រាប់ឪពុកម្ដាយត្រូវចាំត្រូវឲ្យកូនរៀនទើបអនាគតផ្លាស់ប្ដូរងើបពីការលំបាកខ្ញុំបានជូនកាតាបសៀវភៅសម្ភារៈសិក្សាដល់កូនៗគាត់ទាំងអស់ដើម្បីលើកទឹកចិត្តឲ្យចូលរៀននិងខិតខំប្រឹងរៀននេះជាអ្វីដែលនាងខ្ញុំអាចធ្វើបានសម្រាប់អ្នកជួបការលំបាកពិតប្រាកដតែមានការតស៊ូ ចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទនេះផងដែរចាក៏សូមបញ្ចប់ទៅត្រឹមប៉ុណ្ណឹងសូមអរគុណដែលរាល់ការតាមដានស្ដាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសូមអរគុណសូមគោរពលា